យអ្នកនាងអើយទៅវត្តណាទៅជុំគ្រួសារឬវត្តណាសូមប្រាប់បងទៅជុំគ្រួសារឬវត្តណាសូមប្រាប់បងអត់ទៅចាប់បាយមិនណែបងសូមទៅចាប់ផងអេអត់ទៅចាប់បាយមិនណែបងសូមទៅចាប់ផងមួយឆ្នាំមានម្ដងធ្វើបន់អោជុំឆ្នាំមានម្ដងធ្វើបន់អោជុំគ្នាមករួចភេតបတ်ដល់បិណ្ឌមួយហើយពុំងាយមករួចភេតបတ်ដល់បិណ្ឌមួយហើយពុំងាយធ្វើបន់ជុំគ្នាអោទិសដល់អោដូនតាធ្វើបន់ជុំគ្នាអោទិសដល់ក្រឹនលេងធូនប្រគំពេលរាត្រី